ទេសរកិច្ចជាទីមេត្រីរាជរដ្ឋាភិបាលកម្ពុជាសម្ដេចថាបតីហ៊ុនម៉ាណែតបានណែនាំឲ្យវៀតកុងជួងរកៀងទុងស្គរទះប៉ោតនិងគោះត្រដោកថ្ងៃបើកការដ្ឋានសាំងសុងប្រេកជីកហ្វូណុនដែលចូល5សីហាសម្ដេចមហាបវរថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានណែនាំឲ្យវៀតកុងជួងរកៀងទុងស្គរទះប៉ោតនិងគោះត្រឡោកនៅតាមទីសាធារណៈសំខាន់សំខាន់ទីស្ដីការក្រសួងស្ថាប័នថ្នាក់ជាតិអង្គភាពរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់គ្រប់ទីវត្តអារាមមណ្ឌលវិបស្សនាអាស្រមសាលាបុណ្យវិហារសាសនាស្នាក់ការសុរាវសាលារៀនរដ្ឋនិងឯកជននិងទីប្រជុំសហគមន៍ឲ្យបានកកកក្លៀវក្លានិងមហោឡារឹកជាទីមោទនៈការណែនាំនេះធ្វើឡើងតាមរយៈសារាចរណែនាំមួយនៅថ្ងៃទី5ខែកក្កដាឆ្នាំ2024ក្នុងសារាចរបានកំណត់យកថ្ងៃទី5ខែសីហាជាថ្ងៃអបអរសាទរផ្លូវការនៃព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រសាងសង់ប្រជិកហ្វូណុនដេជោក្នុងសារាចរបានគូសរំលេចថាគម្រោងប្រជិកហ្វូណុនដេជោគឺជាគំនិតផ្ដួចផ្ដើមប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់សម្តេចនាយកហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រហើយបាននឹងកំពុងអនុវត្តដោយរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដើម្បីបន្សល់ទុកជាកេរមរតកប្រវត្តិសាស្ត្រសម្រាប់កូនចៅជំនាន់ក្រោយរាប់ពាន់ឆ្នាំតទៅមុខគម្រោងប្រជិកហ្វូណុនដេជោនឹងផ្ដល់ផលប្រយោជន៍ដ៏មហាសាលដល់សង្គមនិងសេដ្ឋកិច្ចកម្ពុជាដូចជាពង្រីកការតភ្ជាប់ប្រព័ន្ធដឹកជញ្ជូនពហុមធ្យោបាយចំណេញចំណាយផ្លូវពេលវេលានិងថ្លៃដឹកជញ្ជូនប្រកបដោយភាពប្រកួតប្រជែងត្រង់ទៅសមុទ្របង្កើនវិសាលភាពនៃប្រព័ន្ធស្រោចស្រពនិងរំដោះទឹកជំនន់ជួយពង្រីកនិងបង្កើនផលិតភាពនៃការដាំដុះនៅភាគនិរតីទទួលបានផលពីការនេសាទនិងពីវារីវប្បកម្មព្រមទាំងជំរុញវិស័យទេសចរនិងវិនិយោគជាពិសេសការបង្កើតតំបន់សេដ្ឋកិច្ចពិសេសតំបន់ឧស្សាហកម្មនិងការកែច្នៃនាំចេញទន្ទឹមនេះគម្រោងប្រជិកហ្វូណុនដេជោនឹងជួយឲ្យកម្ពុជាពង្រឹងនៅឯករាជ្យភាពខាងនយោបាយលើការដឹកជញ្ជូនតាមផ្លូវទឹកហើយនឹងមិនបង្កផលប៉ះពាល់ដល់បរិស្ថានប្រព័ន្ធអេកូឡូស៊ីនិងរំហោទឹកទន្លេមេគង្គឡើយការគ្រប់គ្រងនឹងសាទរយ៉ាងក្លៀវក្លាបំផុតពីប្រជាពលរដ្ឋខ្មែររាប់លានអ្នកនៅទូទាំងប្រទេសនិងនៅក្រៅប្រទេសចំពោះគម្រោងប្រជិកហ្វូណុនដេជោដែលជាគម្រោងរបស់ខ្មែរទាំងអស់គ្នាដោយខ្មែរនិងដើម្បីខ្មែរគ្រប់រូបបានក្លាយជាចលនាជាតិដ៏ខ្លាំងក្លាចងបាច់សាមគ្គីនិងមនសិការជាតិខ្មែរទាំងមូលដ៏រឹងមាំក្រមលុបនៃសន្តិភាពក្នុងសារាចរនេះក៏បានណែនាំឲ្យគ្រប់រដ្ឋបាលរាជធានីខេត្តត្រូវរៀបចំទីកន្លែងឲ្យបានសមរម្យសម្រាប់រៀបចំពិធីអបអរសាទរដោយរៀបចំឲ្យមានការអុជកាំជ្រួចនាពេលម៉ោង19នាទីយប់បន្ថែមពីលើនោះក្រសួងព័ត៌មានត្រូវណែនាំឲ្យប្រព័ន្ធឃោសនារបស់រដ្ឋនិងឯកជនផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីអត្ថប្រយោជន៍នៃគម្រោងប្រជិកហ្វូណុនដេជោនិងទស្សនីយភាពអបអរសាទរនានាពាក់ព័ន្ធកាប់បកការដ្ឋានសាងសង់ប្រជិកហ្វូណុនដេជោ